ការៈរបស់យើងនឹងคลายទៅជាវត្ថុដែលសម្រាប់អ្នកដែលកើតទុកនោះទទួលបានយើងខ្ញុំសូមជម្រាបក្មួយទាំងអស់ណាអំពីលែងសัตว์នេះគឺបើនិយាយទៅអ្នកដែលមកនេះឃើញដូចជាក្មួយតែងលែងនឹងគឺអារម្មណ៍ក្មួយអត់មានពីមិនទេណាបានមកដល់ឃើញសัตว์នឹងហៅថាមានធម៌មេត្តាមួយ